មេតាប្រឈមមុខនឹងការស៊ើបអង្កេតពី EU ជុំវិញបញ្ហាសុវត្ថិភាពកុមារនាយកតកសហភាពអឺរ៉ុបនៅថ្ងៃប្រហ័សបានប្រកាសថានឹងបើកការស៊ើបអង្កេតលើក្រុមហ៊ុនមេតាមេធំរបស់បណ្ដាញសង្គម Facebook និង Instagram ជុំវិញករណីសង្ស័យបំពានច្បាប់មេតិកាអនឡាញរបស់សហភាពអឺរ៉ុបទាក់ទងទៅនឹងសុវត្ថិភាពរបស់កុមារវិធានការនេះទៀតសោតអាចនឹងនាំឲ្យមានការផាកពិន័យជាចំនួនទឹកប្រាក់យ៉ាងច្រើនផងដែរនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី17ខែឧសភាឆ្នាំ2024ក្រុមហ៊ុនបច្ចេកវិទ្យានេះតម្រូវឲ្យធ្វើការបន្ថែមទៀតដើម្បីដោះស្រាយខ្លឹមសារខុសច្បាប់និងបង្កគ្រោះថ្នាក់នៅលើវេទិការបស់ខ្លួនក្រុមច្បាប់ស្ដីពីសេវាកម្ម Digital DSA របស់សហភាពអឺរ៉ុបគណៈកម្មការអឺរ៉ុបបានប្រកាសថាខ្លួនបានសម្រេចចិត្តបើកការស៊ើបអង្កេតស៊ីជម្រៅលើ Facebook និង Instagram ដោយសារតែការព្រួយបារម្ភថាក្រុមហ៊ុននេះមិនបានដោះស្រាយករណីហានិភ័យនានាឲ្យបានគ្រប់គ្រាន់ចំពោះកុមារខណៈមេតាបានដាក់របាយការណ៍ពីការវាយតម្លៃហានិភ័យរបស់ខ្លួនក្នុងខែកញ្ញាកាលពីឆ្នាំមុនជុំវិញព័ត៌មាននេះក្រុមហ៊ុនមេតាបានប្រកាសថាខ្លួនមានវិធីជាច្រើនព្រមទាំងធ្វើរួចមកហើយដើម្បីការពារកុមារអ្នកនាំពាក្យមេតាបាននិយាយថាយើងចង់ឲ្យមនុស្សវ័យក្មេងមានបទពិសោធន៍ដោយសុវត្ថិភាពនិងសមស្របតាមអាយុលេងអ៊ីនធឺណិតហើយបានចំណាយពេលមួយទស្សវត្សដើម្បីបង្កើតឧបករណ៍តាមដានសុវត្ថិភាពនិងគោលនយោបាយជាង50ដែលត្រូវបានបង្កើតឡើងដើម្បីការពារកុមារអត្ថបទនេះដែរដកស្រង់ចេញពី Fresh News កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ